បាទសូមជម្រាបសួរក៏ជួបសុខសប្បាយអ្នកទាំងអស់គ្នាវិលត្រឡប់ជាមួយคลิปមួយទៀតហើយនេះគឺយើងនិយាយអំពីប្លង់នៃការសិក្សាថែរព្យាបបាទឬក៏ប្លង់សិក្សាក្នុងគុំដែលវីដេអូនេះបន្តពីវីដេអូមុនមកទេវីដេអូមុនយើងបានសិក្សាអំពីប្លង់មួយគឺមានប្រមាណដូចយើងបាទប្លង់នៃការសិក្សាធិព្យាបហ្នឹងណាមានប្រមាណបាទគឺទីមួយដែលកំណត់ដែលយើងបានសិក្សារួចហើយអ្នកទាំងយើងមានន័យថានេះជាលំហាត់កំណត់ទី2 ការពីវីដេអូមុនកំហិតកម្រិតទី1បាទទី2ទិដៅធរភាពទី3ដេរីវេក្នុងដេរីវេនឹងមានចំនួនប្របទឬក៏តម្លៃប៉ារាម៉ាធរបាទមិនមានអីទេណាហើយទី3ទី2លីមីតនិងស៊ីមតូតទី3តារាងធរភាពបាទទី3ក្នុងចំណុចទី3ធំគឺសែកកោសងសែកកោក្នុងសងការសងសែកកោក៏មាន3ចំណុចបន្តទៀតអញ្ចឹងណាគ្រៀងយើងមើលតើ ពបវិទ្យោរិបានចេញម្ដងហើយណារៀងរំលឹកឡើងវិញទៀតណាអឺឥឡូវយើងមើលលំហាត់កម្រូរទី2នេះយើងគេឲ្យសិក្សាអធិរាភិបហើយនឹងសង់ក្រាបនៃអនុគមខាងក្រៅបាទអញ្ចឹង plong របស់យើងមាន3ចំណុចសំខាន់សំខាន់ទី1គឺអីគេគឺរោដដែនកំណត់អញ្ចឹងយើងរោដដែនកំណត់ទៅអស់គ្នាសិនមកនេះយើងបាទបាទដែនកំណត់ ចັ້ງដែលកំណត់គឺយើងមើលប្រធានប այ យើងសិនយើងបានដឹងដែរដែនកំណត់អនុគមគឺជាតម្លៃ x ទាំង laina ដែលធ្វើអនុគម nx មានមាននៃអញ្ចឹងយើងមើលថាប្រភេទនេះបើយើងគិតទៅអានេះជាអនុគមសកម្មទានជាប្រភេទអញ្ចឹងប្រភេទមាននៃលំដរយ៉ាងម៉េចបាទចម្លើយនោះគឺភីបៃខុសពី0បើភីបៃស្មើ0អនុគមនឹងគ្មាននៃទេមិនអញ្ចឹងហ្អេអញ្ចឹងអនុគម as មាននៃកាលណាភីបៃ គឺខុសពី0នេះភីបាយបើយើងគឺ x + 2ឲ្យ x + 2ខុសពី0មកបន្ទាប់នេះទី0 x មកបាទអញ្ចឹងយើងបាន x ស្មើប៉ុន្មានគឺយើងបាទយើង x ស្មើនឹង -1 មាននេះតែខាងនេះបូកទៅចុចទៅអង្គខាងស្ដាំទៅជាដកវិញចឹងយើងបានដែរកំណត់ស្មើនឹងអីបាទវា x ស្មើនឹងនឹង r បាទជាស្រ័យកន្លែងនេះបាត់ r បាទកន្លែងនេះ r បាទ ជាបន្តទៀតមាននេតាចំណុចដែលកំណត់បានបញ្ចប់ដោយប៉ារាបូចូលចំណុចទី2យើងនិយាយពីអីគេគ្នាណាគឺអឺគេហៅថាទិដ្ឋដៅអធិរភិបបន្តែចំពោះអនុគមដើក៉ារ៉េទី2លើទី1បែបនេះត្រូវចាំថាដើម្បីឲ្យងាយក្នុងការគណនាយើងត្រូវចែកវាជារៀងកាណិចមានចែកជាពុធធាមកចែកជារៀងកាណិចមកអញ្ចឹងមាននេតា ax វាស្មើនឹង x² - 2x - 2លើ x + 1 ជាប្រบวนពតិចែកមានន័យថាយក x² + 2x - 2ចែកនឹង x + 1បាទណាយើងចែកមកយក x² + 2x - 2ចែកនឹង x + 1មិនចឹងទេណាបាទរបៀបចែកយើងធ្វើម៉េចយើងដឹងហើយគឺយើងធ្វើម៉េចគ្នាបាទយើងយកតួដែលមានដក ² ខ្ពស់ជាងគេនេះគឺ x² យើងចែកជាមួយតួដែលមានដក ² ខ្ពស់ជាងគេខាងនេះដែរណាគឺយក x² នឹង ចែកជាមួយនឹង x នេះពេលបាន x ក្លាយនេះមិនចឹងហ៎បាទចែកមកវាឃើញហើយអូខេជិះពីបាទ x យើងដាក់ x មកគឺយក x នឹងគុណនឹង x នេះទៀត x គុណនឹង x ហ្នឹងទៅជា x² ណា x² ពេលរញមិនហ៎គឺជា -x² តែម្ដងមិនចឹងគ្នាបាទ -x² បន្ទាប់មកយក x គុណនឹង x ទាំងហ្នឹងយក x នេះគុណនឹង1ទៀត x គុណនឹង1គឺ 1x បូក 1x រីម៉េទៅជា -1 1x ត្រង់នេះយើងអញ្ចឹងយើងទូទាត់លោះសាយមកតើឃើញប្រមាណបាទគឺយក x² - y² អស់ហើយនេះអស់ហើយມັນអញ្ចឹងទេយើងនេះអស់ហ៎ 2x - x សល់ x ហើយលេខ2តម្លាក់មកនៅដដែល- 2² បន្ទាប់មកទីដាក់អីគេបាទដាក់អីគេនេះយើងដាក់អីគឺដាក់យើងមើលកន្លែងនេះ x ចែកនឹង x កន្លែងនេះវាទៅជាប្រមាណបាន1មែនទេយើងដាក់1មកមិនចឹងបាទបន្ទាប់ពីដាក់1ហើយយើងធ្វើមិនទៀតនេះយើងបាទដាក់1ហើយធ្វើម៉េចទៀតបាទដាក់1នឹងហើយគឺយើងយកលេខ1គុណនឹង x នេះវាបាន x 1x រួចមែនទេ- 1x - 1x ឬ- x ដូចតែគ្នាទៅហើយយក1គុណនឹង1នេះ+ 1 + 1 រុយម៉េទៅជាដក1កន្លែងនេះណាយើងបានយក1គុណនឹង1បូក1បូក1រុយម៉េដក1អញ្ចឹងយើងទូទាត់មកឃើញប៉ុណ្ណានេះយើងទូទាត់មកឃើញយើងគិតសិនមកទូទាត់ឃើញប៉ុណ្ណាបាទទូទាត់មកនេះដក x + x អស់ហើយដក2ហើយដក1ទៀតគឺដក3មិនចឹងឃើញយើងអញ្ចឹងអនុគមយើងបានបែបណានេះបែបនេះយកលទ្ធផលនេះកន្លែងនេះ x + 1នេះបូកជាមួយនឹងសំណល់ដែលយើងទូទាត់បានគឺ ដល់3លេខមក1នេះជារៀងករណីដើម្បីយកទៅប្រើក្នុងការសិក្សាទេព្យាភិបតតអញ្ចឹងនេះណាបាទតោះឥឡូវយើងបន្តទៅទៀតចំណុចទី2យើងបានដឹងហើយគឺគឺរអីគេនេះទឹះដៅអធិរាភិបក្នុងទឹះដៅអធិរាភិបនឹងគឺមានអីទី1គឺ Derave Derave គោបំណងចង់ដឹងអំពីអនុគមនឹងកើឬក៏ចោះបានអនុគមកើណហើយចោះចោះហើយកានវាមានអទេអបា បន្តែបើនៅកុំនឹងកាន់រហូតគឺអត់មានអតិបៈទេឬក៏ចោះរហូតអញ្ចឹងណាបាទចេះយមានអែដេរីវេយើងត្រូវចាំរូបមន្តសំខាន់មួយគឺដេរីវេ1លវេ1លវេស្មើនឹង -v' លវេ v ក៉ែបាទឥឡូវចាប់ដល់ដេរីវេ x នេះបាទដេរីវេ x ហ្នឹងស្មើប៉ុន្មានទៀតដេរីវេ x ស្មើនឹង1បាទដេរីវេ x នេះណាស្មើ1ដេរីវេលេខ1វាស្មើនឹង0 នេះដេរីវេ1លេវ៉េប៉ុន្តែបាទនេះលេខ1កន្លែងនេះក៏1ដែរគាត់ណានេះប៉ុន្តែបើករណីបាទករណីអានេះ3អានេះក៏3អានេះ4អានេះក៏ក៏4ដូចគ្នាដែរណាគ្នាណាបាទតោះឥឡូវយើងផ្ដើមទាំងអស់គ្នាគ្នាយើងបាទអូខេតោះសេរីសេរីយើងមើលទាំងអស់គ្នានេះ เดริเวเลข1នេះវាចេញ0អញ្ចឹងមិនហ៎បាទហើយរបស់ v ដកនេះហើយដេរីវេចោះមកឲ្យរូបមន្តទៀតវាទៅជាដកទៀតវាទៅជាជាបូកបាទបូកមិនអញ្ចឹងទេណាបាទ- v prime the v ក្រេเลข3របស់សាស្ត្រទុកដែរបន្តមកទៀតយើងដេរីវេមកដេរីវេអាเลขเลขเลข1ទុកត្រាសិនណាអត់មានត្រូវការទេតែដេរីវេเลข1នេះเลข1នេះ0ដេរីវេ x នេះ1 1 * 3 3 យកឃើញថាលទ្ធផលដែលទទួលបាននោះគឺ x sorry 1 + 3លើ x + 1លើជាការ៉េកោដដៅរបស់យើងចាំ derivative ចង់ដឹងថាអនុគមនឹងកើតឬចោះដើម្បីឲ្យដឹងថាអនុគមកើតចោះឬតដឹងសញ្ញា derivative derivative ធំកើត derivative តូចចោះតើ derivative នេះធំឬកើតតូចបាទចម្លើយគឺធំហេតុអីពូលីមិចធំមកជាមួយនឹង3នេះក៏ធំទៀតហើយនេះវិជ្ជមានមានថាវិជ្ជមានណា x hang... so no. thousand... + 1លើកជាការ៉េវិជ្ជមានទៀតអញ្ចឹងនេះវិជ្ជមានបូកវិជ្ជមានវាតើជីវិតវិជ្ជមានអញ្ចឹងឯងណាអញ្ចឹងគេថាដោយគ្រប់ x ជារបស់ដែនកំណត់ D អេសហ្នឹង x + 1លើកជាការ៉េវាវិជ្ជមាននោះ f' មានសញ្ញាតាមអីបាទឬក៏ f' មានសញ្ញាតាមអាទាំងអស់ហ្នឹងធំក្នុងសូន្យតែម្ដងទៅអញ្ចឹងឯងនោះ f' ធំជាងសូន្យ បើសអេសព្រីមធំជាង0មានន័យថាអនុគមនឹងជាអនុគមកើនហើយយើងមិនបាច់ទៅសិក្សាបន្តទៀតទេបើសញ្ញាទីកន្លែងនេះដកយើងសិក្សាបន្តបើកន្លែងនេះដកហើយនេះបូកក៏សិក្សាបន្តដែរសំខាន់ឲ្យតែសញ្ញាពីរនឹងឆ្លាស់គ្នាគឺយើងសិក្សាសញ្ញាឲ្យវាស្មើ0ប៉ុន្តែករណីនេះសញ្ញាដូចនេះគឺមិនបាច់ទៅឲ្យវាស្មើ0ទៀតទេវាដឹងថាអេសព្រីមនឹងធំឬតូចបាត់ហើយក្នុងនេះមានន័យថាកន្លែងនេះសញ្ញាបូកនេះបូកទៀតវិជ្ជមានអនុគមកើនហើយ នៅពេលណាគមនៅកើនមានថាអត់មានតម្លៃអធិបតេកើនទៅរហូតដំណងរយចេះស្គាល់ណាបាទអញ្ចឹងមានន័យថាក្នុងដែនសូរីក្នុងដេរីវេយើងបានបញ្ចប់ហើយអញ្ចឹងចំណុចទី2យើងនិយាយពីអីបាទគឺលីមីតចុងដែននិងអាស៊ីមតូតអញ្ចឹងមើលលីមីតចុងដែនសិនចុងដែនយើងលើកត្រង់ស្គាល់ដែនកំណត់ខ្លាំងនេះអែជាស្រ័យផងណាខ្ញុំអឺអត់ដတ်បាទ เอអាន <laughs> មានដកអានណតបុកអានណហើយក្នុងនេះគឺដក1អញ្ចឹងលីមីតមានចំនួន4អូអូ3 3 3 3បាទបន្តទៀតណានេះអញ្ចឹងយើងយកលីមីតអ៊ីត្របុកដក1ក្លាយអណាក្លាយអវិញស្មើនឹងនេះនេះអានអិចយកឲ្យរៀងកានេះមកប្រើនេះអញ្ចឹងណាឬយកឲ្យរៀងកានេះមកប្រើទៅវាស្រួលគណនាអញ្ចឹងគ្នាយើងនៅពេលដែលយើងយកអិចគឺត្រង់អានណតជួចជោក្លាយនេះ3លឺអានណតវិញវាគឺត្រង់0ក្លាយនេះគឺត្រង់0បាទ មិនចឹងនេះកន្លែង0ចុះ3មុខនឹងឲ្យតមុខនឹងមកបានហើយមិនគិតវែងឆ្ងាយបាទអូខេបន្ទាប់ទៀតជនុចូលបងនេះបើយើងយក x កត្របុកអណនកន្លែងនេះបុកអណនលទ្ធផលបុកអណនបើសិនជា x កត្រដកអណនកន្លែងនេះចេញដកអណនលទ្ធផលលីមីតប៉ុណ្ណឹងលីមីតនេះចង់ដែរដកអណនហើយនៅដក1ទៀតណាតើលើយើងទូដក1ដក1ដូចគេ យើងក៏ប៉ុន្តែកន្លែងនេះវាខុសត្រង់ថាយើងមិនញ៉ូឲ្យមកទៀតទេយើងញ៉ូឲ្យក្រៅមកព្រោះអានេះជាលេខទេតានេះជាអណនញ៉ូឲ្យអានននេះព្រោះដក1បូក1មាន0លេខលុយ0ជាអាននយើងញ៉ូឲ្យក្រៅមកប្រើមិនមែនញ៉ូឲ្យមកទៀតទេបាទឥឡូវសាកចំនួនចូលបាទចំនួនចូលមានមាន2គឺដក1កາງស្ដាំហើយដក1កາງឆ្វេងដក1កາງស្ដាំវាទៅជាប្រមាគ្នាយើងដក1ដក1បូក1 0មានដល់កន្លែងនេះ0នេះកន្លែងនេះ0មានថាកន្លែងនេះ0ខ្ញុំសរសេរ អាមេក្រៃនេះ0បាទ0បើយើងដាក់1បូកវា0បូក3លឺ0បូកវាចុចបូកអនន្តបូកអនន្តគុណសញ្ញាដកក្រោមទៀតឯងវាទៅជាដកអនន្តវិញត្រូវទេព្រោះដកឥឡូវ1លឺ0បូកវាចុចបូកអនន្តបូកអនន្តគុណដកនេះវាទៅជាដកអនន្តវិញប៉ះនេះបាទលទ្ធផលនឹងដាក់ដកអនន្តមកបាទបន្តមកទៀតយើងធ្វើម៉េចគ្នាយើងបាទ យើងដាក់គេម្ដងដាក់អឺ x ត្រូវដក1ខាងឆ្វេងមានថាកន្លែងម្ដុំនេះវាទៅជា0ដកតោះនេះវាទៅជា0ដកដូច្នេះថា3លឺ0ដកវាចេញដកអនន្តដកកូនដកទៀតវាទៅជាបូកបូកអនន្តមិនចឹងឯងគ្នាបាទនេះជីលីមីតយើងបានមកចប់លើបន្ទរបូតចូលចំណុចមួយទៀតគឺអាស៊ីមតូតបាទអាស៊ីមតូត អាស៊ីមតូតវាមានប្រមាណហ្នឹងអាស៊ីមតូតទៅចាននៅចំពោះដឺក ਾਰੇ ទី2ឬទី1គឺមាន2គឺអាស៊ីមតូតឆហើយនឹងអាស៊ីមតូតអឺត្រេតឥឡូវយើងមកឆោមុនអាចឆោនេះយូរមិនហើយវាយើងបានសិក្សាហើយបើគ្រូយើងអត់តាន់ទេគ្រាទៅមើលវីដេអូដាក់ដើមមកវិញណាពួកអាតកតងការរកអាស៊ីមតូតឆយើងមករៀនហើយអាត្រេតក៏រៀនហើយ ហេដដល់លីមីតអ៊ីត្រដក1នៅ ਐ នអេនឹងស្មើនឹងអនន្តនោះបន្ទាត់តិចស្មើនឹងដក1ជាអាស៊ីមតូតត្រេតនេះក្រាបក្រាបស្អីបាទវាយកកន្លែងលេខនេះมันយកអនន្តទៅដាក់ទេណាបាទបន្ទាប់មកទៀតយើងមានអាស៊ីមតូតឈរឲ្យនៅត្រេតមួយទៀតអាត្រេតហ្នឹងមែនយើងមើលទៅមុខនេះអាត្រេតដែរណាมันយកក្រោមនេះដល់នេះដែលសាលលំហាត់នេះវាគប់ជួនទេហើយបន្តទៀតមកមើល ច म... ឹង UH! ដោអ <Salt> right? on... nah, ីហើយក៏បានដោក៏បានដោលីមីតអីក៏ត្រូវអានននៅកន្សោមខាងក្រៅនេះអអស្ចារ្យខ្ញុំមិនបានដាក់3ដាក់3ក៏បានដាក់1ជាងក៏បានហើយអីទេណាអាហ្នឹងវាស្មើប៉ុន្មានស្មើ0ត្រេបាល់សិនជាអាហ្នឹងស្មើ0មានន័យថាមកនេះគឺជាអាសេមតូតត្រេ t ហើយបាននោះបន្ទាត់ y = x + 1យកមកអូណាជាអាសេមតូតត្រេ t នៃ graph ត្រេ t អូខេ មានន័យថាចំណុចនេះយើងបានបញ្ចប់ពីអាស៊ីមតូតហើយលីមីនអាស៊ីមតូតហើយចូលតារាងអតិរភាពចំណុចទីក្នុងចំណុចទី2ធំហើយទី3តូចគឺតារាងអតិរភាពអញ្ចឹងតារាងអតិរភាពអត់បាក់ទេគ្រាយើងគូអឺគូបន្ទាត់ជាងមកមាន x as prime of x ហើយមានយើងដឹងថា x យើងគឺជាដែនជាតម្លៃពីដកអនន្តដល់បូកអនន្តមានថាដែនកំណត់វាពីដកអនន្តដល់បូកអនន្តលើកឡើងទៅលេខ1ចាញ់ទេ លេខ -1 ចេញទេណាលេខ -1 មិនមែនជិះតម្លៃទេមានថាលើកលេខ -1 ចេញដាក់ដាក់មូ -1 ទៅអនុគមនឹងគ្មាននៃទេបាទឥឡូវតមកហេតុអីបានខ្ញុំគូពីយត់បែបហ្នឹងមានទេថាអនុគមនឹងគឺគ្មានតម្លៃឬក៏គ្មាននៃត្រង់ x = -1 ទេបានណាគ្នាតឥឡូវយើងគូដាក់សញ្ញាអីលើកន្លែង f' នេះបាទ f' នេះដោយសារតែយើងបានឃើញហើយថា f' ធំជាង0កាលពីចំណុច មុនណង f prime ធំជាសូន្យបើធំជាសូន្យសញ្ញាបូកទៅហ្អេបើបូកវាអនុគមនឹងកើនហើយមិនចឹងហ្អេបាទបន្ទាប់មកទៀត limit x ទៅដកអនន្តដែលយើងបានរកពីលើនោះមកវាគឺដកអនន្តបាទណាហើយ limit x ទៅដក1ខាងឆ្វេងនិងស្ដាំមើលមិញហើយយើងរៀនមិញហើយណាកន្លែងនេះឲ្យឈ្មោះថាដក1ខាងហើយឆ្វេងអានេះដក1ខាង ខាងស្ដាមចឹងលីមីត x ដក1ខាងឆ្វេងយើងឃើញបូកអនន្តយើងរកឃើញមែនហើយលីមីត x ដក1ខាងស្ដាមវាចេញដល់អនន្តដែលយើងរកឃើញមែនលីមីត x បូកអនន្តនៃ nx ស្មើនឹងបូកអនន្តដែរនេះជាអ្វីដែលយើងមានពីលើមករកពីលើមកហើយនេះឲ្យឈ្មោះថាតារាងអត់ទេធាតុរៀបអូខេ បិចប់ត្រាងធៀបមានន័យថាចប់ចំណុចទី2ធំហើយចូលចំណុចទី3ធំគឺតម្រូវការសងក្រាបក្នុងការសងក្រាបវាមាន2ចំណុចចំណុចប្រសពរវាង x'x និង y'y ចឹងយើងរកអមុនមកចើងចំណុចប្រសពរវាង y'y គឺ x = 0នៅពេលដែល x = 0យើងតែរក y មកគឺយើងយកតម្លៃ x = 0ជូននៅកំដៅមកយើងទូទាត់មកឃើញ -2 មាន0អស់ហ្នឹងចាប់នេះ -2 លើ +1 ចេះ -2 បន្ទាប់មកទៀតយើងរកចម្លើយប្រសពលរវាងក្រាប C ជាមួយនឹង x'x គឺមានថា x ស្មើ0និយាយទីបានបែបនេះបែបនេះស្មើ0មិនចឹងហេតុអីបានចឹងពូប្រធានដើមរបស់វាគឺមានភាកបែង x + 1បាទប៉ុន្តែនៅពេលដែលយើងឲ្យស្មើ0มันអាចឲ្យភាកបែងស្មើ0បានទេមានតែភាកយកទេអ្នកស្មើ0បន្ទាប់ទៀតចាប់ដើមគាត់ថាតាយើងគួរធ្វើមកទៀត គឺសំណួរសួរថានេះជាសមីការដឺក្រេទីប៉ុន្មានបើដឺក្រេទី1យើងទាញរធម្មតាបើដឺក្រេទី2ដោះតាមដាតាឬបំពេញជាផលគុណកតាតាមអជាក់ស្ដែងដែលយើងចេះឬក៏តាមមកវិញដែលយើងដឹងអូខេតោះឥឡូវបន្តទៀតយើងដាក់តាចុះដេតាស្មើនឹង b ការេ- 4ដង a c ជារូបមន្តដោះស្រាយសមីការដឺក្រេទី2យើងក៏ជំនួសចោលតទៅ b យើង2 បាននេះ b - 4a a នឹង a = a1 c = c - 2យើងគុណមកវាឃើញមិន2 * 4 -គុណ-+ 8បូកមក12អញ្ចឹងបើសិនជា data ធំជាង0បែបហ្នឹងគឺមានរើសពីរផ្សេងគ្នាគឺ x អងហើយនឹង x xd បាទ b យើង2 +រឹស data data ជាង12វាញចែកលេខទៅឃើញ0.7បាននេះ តើតាអរទី2គឺ -b -r តាចុចមកចៃមក -2.7 នេះជាចំណុចប្រសពប្រវាង x'x មើលកន្លែង x'x គឺមានន័យថា x ស្មើនឹង0.7ហើយនឹង -2.7 តោះឥឡូវយើងចាប់ដល់សងទៀតមុននឹងសងសងអាស៊ីមតឲ្យតម្លៃអាស៊ីមតសិនមុនសងបាទតោះយើងឲ្យប្រមាណវិញយើងកន្លែងហ្នឹងយើងឲ្យប្រមាណក៏បានដែរប៉ុន្តែខ្ញុំឲ្យនេះគឺខ្ញុំឲ្យ x 0សិនមកវាស្រួលគាត់0 ក ላይ 0នេះនេះ0ក ላይ នេះប្រហែលនេះ y យើងយកក ላይ x ស្មើ0យកចូល0មក1បាទនេះយក0មក0មក1.1អញ្ចឹងហ៎បាទបន្តទៅទៀតប្រហែលនេះបាទបន្តទៅយើងយក x ស្មើនឹងអឺមកមកក៏បានដែរតែខ្ញុំឲ្យ1ចុះមានថាក ላይ នេះ1 1មក1ចាញ់2 មែនទេអញ្ចឹងយើងអាចសង់បានហើយយើងសង់ក្រាបទាំងអស់គ្នាតំបងឡាយយើងគូអរដណេអាប់ស៊ីសអញ្ចឹងមកណាអានេះអានេះហៅថាអរដណេអានេះអាប់ស៊ីសដៅ x y អញ្ចឹងមកណាអញ្ចឹងយើងដៅប៉ុណ្ណឹងហើយចាប់ដើមតំបងឡាយនេះយើងទៅចាមគឺសង់អាស៊ីមតូតហើយស្រួលបានបានសង់ក្រាបផ្សេងចឹងណាអាស៊ីមតូតវាមាន2គឺអាស៊ីមតូតឆអានអាត្រេយើងអាចសង់អាឆសិនមកណាអាឆគឺ x ស្មើ0បានណា x = -1 មែននេះវាកុំ plex ណា x = -1 នេះជា asymptote ជောបន្ទាប់ទៀតអាត្រេអាត្រេយើងឲ្យតម្លៃមកនេះតម្លៃយើង x0 y1 កន្លែងណា x0 x0 y1 កន្លែងនេះបាទបន្ទាប់ទៀតអឺ x1 កន្លែងនេះ x1 y2 បាទ x1 y2 យើងរត់ត្រង់គ្នាមកបាទនេះអញ្ចឹងមានថាពីរចំណុចនេះបង្កើតបានជា asymptote អាបន្ទាប់ គូភ្ជាប់ពីដំណនៅនេះមកគឺយើងគូបានបាទតែបន្ទាត់នេះណាឲ្យចំពីប្រយនេះមកនឹងជាស៊ីមទ្រៃដែរអូខេនៅពេលដែលយើងបានប៉ុណ្្នឹងហើយយើងចាប់តាមសងតែម្ដងតទៅគឺយើងមើលកន្លែងចំណុចកាត់យើងដឹងថាក្រាបផ្សេងកាត់ជាមួយនឹង x'x ត្រង់ x 0.7ចឹងនេះអូសេរីនេះកន្លែងហ្នឹងមានថាតំបងឡាយក្រាបកាត់ @y'y ត្រង់ x ស្មើ0 y ស្មើ -2 យើងរកពីមុនមកឃើញមិញណា ពីមុនមកឃើញបន្ទាប់មកទីក្រាបផ្សេងកាត់ជាមួយនឹងឯអ៊ិចព្រមអ៊ិចត្រង់អ៊ិចស្មើនឹង0.7ហើយនឹងអ៊ិចស្មើនឹង -2.7 អញ្ចឹងមានថាក្រាបហ្នឹងយើងមើលទៅលើតារាងត្រីភិបអីវាឡើងពីណាទៅនេះឡើងពីនេះទៅកាត់ត្រង់នេះកាត់អាហ្នឹងហើយឡើងទៅលើត្រង់ទៀតទៅណាបាទអូខេតើយើងយើងសង់ខ្ញុំមកបានសង់ប្រានេះទេខ្ញុំប្រាក់ដៃធង្គធម្មតាអញ្ចឹងទៅបាទជាស្រ័យផងនេះរៀងខុសឆ្គងអីណាដោយសារខ្ញុំប្រើម៉ៅ គួរទៅស្អាតហើយណាបន្ទាប់មកទៀតវាឡើងពីក្រៅនេះទៅមកវាកាត់អាកន្លែង2នេះកាត់អា2ហ្នឹងហើយវាកាត់កន្លែង0.7អាកន្លែងនេះ0.7ណាមកអរអាជាស្រ័យមកគូអស្ច័យស្អាតដែរណាយើងតែពេលយើងរៀនគូរៀនគូនឹងការសុភ័ក្រគេដៃគូស្អាតមកអរគុណអញ្ចឹងវីដេអូវាតែប៉ុណ្្នឹងប៉ុន្តែមុននឹងចប់ខ្ញុំសង់បង្ហាញរូបដែលខ្ញុំសង់នៅក្នុងតាមទីនេះនេះរូបបាទនេះវារៀនអស្ច័យស្អាតភាសាយើងប្រាដាយ បក كده នេះជារូបយើងមើលទៅនេះជាកិច្ចការនេះយើងតែធ្វើបន្តទៅទៀតនេះណាអញ្ចឹងវីដេអូនេះនឹងវែងបន្តិចក៏បន្តតែព្យាយាមមើលឡើងវិញចុះឡើងចុះឡើងទៅបន្តទៅសູ່តិចបាទយើងយល់អកុសលច្រើនជម្រាបលាជួបគ្នានៅឱកាសក្រោយ